ផ្ទះនេះអត់មានឃើញម្ចាស់ផ្ទះទេម្ចាស់ផ្ទះរវល់ដើរផ្ទះគេហើយឯងមកពីណា ផ្ទះឆន ផឹកហ៎ ផឹកបង សបាយខ្លាំងណាស់ហើយមកជុំនេះមកលេងម្ដាយឯងឯងក៏ឯងមកលេងពួកម៉ាក់អញទៅតលៀងអាស័យហើយឥឡូវបើឯងមកអញ្ចឹងមកនិយាយម្ដងឲ្យហើយហ្មងទៅក្នុងនាមអញជាបងនេះអញវាទៅភ្នែកពេកហើយធ្វើដល់បងគេប៉ុន្តែចរិតដូចក្មេងយល់ហើយមកលេងផ្ទះហើយប៉ុន្តែផ្ទះខ្លួនឯងអត់ដែរចេះនៅអត់សបាយនៅទៅវា stress រួចហើយទៅកម្មវិធីផ្ទះគេដែលសិតតែបងប្អូនគេមានតែឯងម្នាក់ឯងនេះអញសួរត្រង់ឯងអត់ល្អៀខ្លួនខ្លះនេះពេលខ្លះកម្មវិធីគេគេអត់មានត្រូវការហៅឯងគេហៅគ្រាន់តែយកគួយតែហើយនេះក្បល់ក្បាលថុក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 ចូលទៅដើម្បីអីដើម្បីផឹកតម្លៃឯងនៅត្រង់ហ្នឹងហ៎សុកចិត្តទៅសបាយជួបជុំមួយគ្រួសារបងប្អូនគេឲ្យទុកគ្រួសារបងប្អូនខ្លួនឯងនៅកលៀនជាងអូអានោះចេញមកបានហ៎ ខ្ញុំមានតាណាបងខ្ញុំនៅនឹងផ្ទះនឹងតា អញចង់ភ្លេចតែឯងកូនមីងដែរនេះអញនិយាយមែន បងឯងចេះនិយាយចឹងកើតដែរបង ឯងគិតមើលខ្លួនឯងមើលរាប់ឆ្នាំតែផ្ទះបងប្អូនហ្នឹងឯងមិនដែលទៅលេងផងហើយបើថាមកលេងផ្ទះម្ដងនិយាយពីសំងំសំងំដូចកដោកាយរុនដូចខ្មោចឆៅសូម្បីតែភ្ញៀវមកលេងដល់ក្រោមផ្ទះហើយនេះក៏ឯងអត់ចុះពីបន្ទប់មកជំរាបសួរពូមីងអីដែរយូរយូរទៅដៃលើកសាពះជំរាបសួរគួសមអីហ្នឹងលែងមានអស់ហើយ ចុះគេមកអញមិនស្រាប់ឯតើថាខ្ញុំ introvert មើលបងសួរដូចឆោតដែលឯងទៅដើរប្រាប់គេថាឯង introvert ហ្នឹងអា introvert ហ្នឹងវាម៉េចមែនឯងទៅអង្គុយមើល Facebook YouTube TikTok មើលពីអាការៈហ្នឹងហើយយកទៅអង្គុយអនុវត្តឲ្យដូចណាឯងបងគ្រាន់តែប្រាប់ប៉ាប៉ាបើឯងដឹងតែខ្លួនឯង introvert ហើយឯងត្រូវខំព្យាបាលហើយត្រូវក្លាហានចេញមកក្រៅហ៊ានគួសមហ៊ាននិយាយបើស្ថានភាពហ្នឹងវាប្រសើរម្នាក់ម្នាក់សិតតែមានហេតុហើយនឹងផល។